លាការសម្រេចឃុំខ្លួនជនសង្ស័យម្នាក់ពីបទនេសាទដោយប្រើឧបករណ៍ឆក់តុលាការខេត្តស្ទឹងត្រែងកាលពីរសៀលថ្ងៃទី12ខែឧសភាឆ្នាំ2024បានសម្រេចចោទប្រកាន់ជនសង្ស័យម្នាក់បញ្ជាឲ្យភ្នាក់ងារមានសមត្ថកិច្ចនៃកម្លាំងសាធារណៈបញ្ជូនជនសង្ស័យទៅឃុំខ្លួនក្នុងពន្ធនាគារជាបណ្ដោះអាសន្នក្នុងសំណុំរឿងបទល្មើសដោយប្រើប្រាស់ឧបករណ៍ឆក់ប្រព្រឹត្តនៅភូមិវាលខ្សាច់ឃុំថ្លាបរវត្តស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងកាលពីថ្ងៃទី11ខែឧសភាឆ្នាំ2024យោងតាមដីកាបង្គាប់ឲ្យឃុំខ្លួនចុះថ្ងៃទី12ខែឧសភាឆ្នាំ2024លេខ 474/24 ជនសង្ស័យឈ្មោះម៉ៃសែភេប្រុសអាយុ24ឆ្នាំជានិតិជនមុខរបរកសិកររស់នៅភូមិវាលខ្សាច់ឃុំថ្លាបរវត្តស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងជននេះត្រូវដាក់ឲ្យស្ថិតក្រោមការពិនិត្យពីបទនេសាទដោយប្រើប្រាស់ឧបករណ៍ឆក់បទល្មើសព្រហ្មទណ្ឌដែលមានចែងនិងបទបញ្ញត្តិឲ្យផ្ដន្ទាទោសតាមមាត្រា61ចំណុចទី6និងមាត្រា56ចំណុចទី3នៃច្បាប់ស្ដីពីតំបន់ការពារធម្មជាតិហេតុដូច្នេះតុលាការបានសម្រេចបញ្ជាឲ្យភ្នាក់ងារសមត្ថកិច្ចនៃកម្លាំងសាធារណៈធ្វើការនាំខ្លួនជនត្រូវចោទដែលមានឈ្មោះម៉ៃសែភេប្រុសអាយុ24ឆ្នាំដែលមានសាវតាជាតិដូចខាងលើទៅឃុំខ្លួននៅពន្ធនាគារខេត្តស្ទឹងត្រែងដោយអនុវត្តឲ្យបានត្រឹមត្រូវតាមនីតិវិធីច្បាប់បច្ចុប្បន្នជនសង្ស័យខាងលើស្ថិតក្នុងការឃុំខ្លួនជាបណ្ដោះអាសន្ននៅក្នុងពន្ធនាគារខេត្តតឹងត្រែងក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានបទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ